ើអ្នកទាំងអស់គ្នាចង់ដឹងទេថាការនាំចូលទំនិញផ្ទាល់ពីរោងចក្រនៅក្រៅប្រទេសដែលផ្ដល់នូវផលចំណេញរាប់រយភាគរយនៃថ្លៃដើមត្រូវធ្វើឡើងយ៉ាងដូចម្តេចដែរឬទេចូលចំណែកការបង់ពន្ធនាំចូលវិញតើត្រូវដោះស្រាយយ៉ាងណាបន្ទាប់ពីអ្នកទាំងអស់គ្នានាំចូលផលិតផលហើយតើអ្នកទាំងអស់គ្នាចង់ដឹងទេថាត្រូវផ្សព្វផ្សាយយ៉ាងណាដើម្បីមានប្រសិទ្ធភាពចូលរួមជាមួយពួកយើងទាំងអស់គ្នាដើម្បីសិក្សាពីចំណងទាំងអស់នេះគ្មានអ្វីជាអកម្បាំងទៀតទេខ្ញុំនឹងកកកាយមកទាំងអស់ដើម្បីឲ្យបងប្អូនខ្មែរខ្លាយទៅជាម្ចាស់អាជីវកម្មទាំងអស់គ្នាមានទាំងផលិតផលល្អតម្លៃថោកចេះផ្សព្វផ្សាយលើប្រព័ន្ធអនឡាញទៀតគ្មានអ្វីជាឧបសគ្គទៀតទេសម្រាប់យើង